គ្រប់ជម្រាបសួរបងប្អូនអរគ្នាបាទថ្ងៃនេះយើងមានព្រីភ្លើងបងប្អូនណាព្រីភ្លើងថ្មីប្រអប់ទេហើយអានេះសម្រាប់បងបងខាងតន្ត្រីក៏បានធុងបាសក៏បានតាមផ្ទះក៏បានដែរដែលចង់បាន channel ពីក្រោយច្រើនណាបងប្អូនដែលចង់បាន channel ពីក្រោយច្រើនឥឡូវយើងមានហើយអានេះពីរជាន់បងប្អូនណាមានដូចឌី16រុនណាហ្នឹងហើយ16រុនអញ្ចឹងបងប្អូន មានឧបករណ៍ចាក់ច្រើនមកដាក់តែមួយនេះគឺល្មមហើយបងប្អូនហ្នឹងហើយល្មមហើយតម្លៃសមរម្យទេហើយ disjoncteur វា63អំពែដែរបងប្អូន63អំពែហើយជាមួយខ្ញុំបើកឲ្យមើលហ្នឹងហើយនេះភ្លើងឥឡូវយើងកាច់បើកវាពិសេសត្រង់ថាទី1វាមានរុនច្រើនបងប្អូនរុនច្រើនបើគិត16 8តំណប់រុន18រុន input ហើយវាខាងក្រោយវាអានេះដូចខាងនេះស្ពាន់បងប្អូនអញ្ចឹងគឺវាចម្លងភ្លើងបានល្អអត់ងាយជាបញ្ហាហើយសម្រាប់ដោយវាគឺវាអញ្ចេះបងប្អូនដោយវាជើង3អញ្ចឹងឯងហើយសរសៃវាធំសរសៃប្រព័ន្ធមេដៃខ្ញុំហើយសរសៃខ្សែភ្លើងធំមែនតើអញ្ចឹងត្រូវការតំត្រមកខ្ញុំមានប្រហែលគ្រាប់ក៏បានដែរបងប្អូនអានេះខ្ញុំយកមកពីរគ្រាប់ទេអញ្ចឹងបើបងបងត្រូវការលើសហ្នឹងក៏ខ្ញុំមានតម្លៃបោះដុំ បោះដុំក៏មានលក់រាយក៏មានមួយគ្រាប់ក៏លក់ពីរគ្រាប់ក៏លក់5គ្រាប់ក៏លក់ដែរអញ្ចឹងត្រូវការតំណត្រងមកខ្ញុំហ្នឹងហើយអរគុណច្រើន។